ម្រាបសួរប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍ជាថ្មីមកកាន់កម្មវិធីឋានសួគ៌ក្រមេវគ្គពិសេសនៅក្នុងសប្តាហ៍នេះយើងនៅតែបន្តបង្ហាញជូនអំពីប្រទេសជប៉ុនដដែលដែលយើងនឹងស្វែងយល់អំពីបតិកភណ្ឌមួយរបស់សមុទ្រខាងត្បូងយើងនឹងធ្វើដំណើរទៅកាន់កោះដតូចមួយដែលវាស្ថិតនៅក្នុងប្រជុំកោះអូគីណូវ៉ានៅទីនោះគឺពិតជាអស្ចារ្យមែនទែនដោយសារតែវាមានសំណង់ស្ថាបត្យកម្មប្រពៃណីបែបបុរាណមួយរបស់ជប៉ុនហើយប្រជាជនដែលរស់នៅទីនោះគឺពួកគាត់តែងតែស្រឡាញ់និងថែរក្សាសម្បត្តិបេតិកភណ្ឌក៏ដូចជាធម្មជាតិដែលមាននៅទីនោះបានយ៉ាងល្អចង់ដឹងថាតើកោះដតូចមួយនោះមានសម្រស់ស្អាតប៉ុណ្ណាហើយសំណង់ស្ថាបត្យកម្មបែបប្រពៃណីរបស់ជប៉ុនមានរូបរាងយ៉ាងណាក៏ដូចជាមានរឿងរ៉ាវអ្វីខ្លះដែលកើតឡើងនៅទីនោះដូច្នេះសូមរីករាយទស្សនានិងស្វែងយល់ដូចតទៅឋានសួគ៌ក្រោមមេឃ Explorerទេសភាពដ៏ល្អឥតខ្ចោះគឺមិនបានប្រែប្រួលតាមពេលវេលាឡើយកោះតាគិតូមីរបស់ប្រជុំកោះអូគីណូវ៉ាគឺជាទីស្ថានរស់នៅគំរូតាមបែបប្រពៃណីបុរាណចុងក្រោយបង្អស់នៅលើដងផ្លូវមានខ្សាច់ពណ៌សចែងចាំងជាមួយកាំរស្មីព្រះអាទិត្យដំបូលផ្ទះពណ៌ក្រហមដែលស្ថិតនៅលីឡំគ្នាជាមួយនឹងព្រំដំបូលពណ៌ខៀវនៅផ្នែកខាងលើពណ៌ដិតដិតច្បាស់ច្បាស់បានបង្កើតជាទេសភាពតាមបែបប្រពៃណីរបស់អ្នកស្រុកអូគីណូវ៉ាវាពិតជាស្រស់ស្អាតប្លែកពីគេតែម្ដងតំបន់ផ្កាថ្មដ៏អស្ចារ្យបានលាតសន្ធឹងលើដែនដីភាគខាងត្បូងបំផុតនៃប្រជុំកោះអូគីណូវ៉ាបង្កើតបានជាពិភពដ៏អស្ចារ្យមានសម្រស់ស្រស់ស្អាតជាពិសេសកម្រិតរស់នៅរបស់អ្នកស្រុកអូគីណូវ៉ាផ្កាថ្មប្រប្រះទឹកគឺជាប្រភពសម្រាប់ជីវិតដ៏សម្បូរបែបតំបន់ផ្កាថ្មក៏មានជីវៈចម្រុះលូតលាស់ដោយធម្មជាតិហើយមានការប្រែប្រួលបន្តិចម្ដងបន្តិចម្ដងបង្កើតជារូបរាងរបស់ប្រជុំកោះអូគីណូវ៉ាដែលលើតំបន់ផ្កាថ្មក៏បានបង្កើតបានជាតាកេធូមីជារាងតូចទ្រវែងគឺមានប្រវែងត្រឹមតែ9គីឡូម៉ែត្រប៉ុណ្ណោះហើយជាចម្រុះរបស់ប្រជាជនជាង300គ្រួសារដំបូលផ្ទះនៅលើកោះនេះគឺត្រូវបានគ្របដណ្ដប់ដោយក្បឿងមួយប្រភេទដែលគេហៅថាក្បឿងក្រហមដែលជាក្បឿងប្រពៃណីរបស់អ្នកស្រុកក្នុងប្រជុំកោះអូគីណូវ៉ាតាគិតូមីជាកោះតែមួយគត់នៅក្នុងប្រជុំកោះអូគីណូវ៉ាដែលបានរក្សានៅលំនៅឋានក្បឿងក្រហមដ៏អស្ចារ្យនេះក្បឿងចាស់ត្រូវបានគេយកមកប្រើឡើងវិញបង្កើតបានជាដំបូលមួយដែលគ្មានពីណាគេដូច
វាមានភាពខុសគ្នាទាំងស្រុងទៅតាមរូបរាងក្បឿងក្រហមរបស់ពួកគេក្បឿងក្រហមក្រមៅស្ដាងស្ដាងរាប់តោនត្រូវបានគេផលិតជាពិសេសសម្រាប់ការពារដំបូលមើលទៅដូចជារលកទឹកនៅសមុទ្រអញ្ចឹងដែរព្រំពណ៌សហុំព័ទ្ធដំបូលក្បឿងថ្មីថ្មីចាំងពន្លឺជាមួយរស្មីព្រះអាទិត្យរៀងរាល់15ឆ្នាំម្ដងដំបូលផ្ទះនីមួយនីមួយនៅលើកោះនេះគឺមានការជួសជុលក្បឿងដែលបែកត្រូវជួសថ្មីទាំងអស់ចាប់តាំងពីទសវត្សរ៍ឆ្នាំ1980ប្រជាជននៅតាគីតូមីបានចាប់ផ្ដើមពង្រីកកិច្ចការអភិរក្សថែរក្សាស្ថាបត្យកម្មប្រពៃណីនៅលើកោះរបស់ពួកគេពួកគេជឿថាពួកគេអាចរក្សាបេតិកភណ្ឌកោះនេះបានដោយពួកគេការពារចំពោះការវិវត្តនានាទៅតាមពេលវេលាអ្វីដែលជាប្រពៃណីនោះគឺថាការរៀបចំជាសួនច្បារដាំផ្កាចម្រុះពណ៌នៅជុំវិញផ្ទះរបស់ពួកគេនេះជាផ្ទះដំបូងនៅលើកោះនេះដែលត្រូវបានគេប្រក់ក្បឿងពណ៌ក្រហមនៅក្នុងឆ្នាំ1906ប្រជាជននៅទីនេះមានមោទនភាពកំពុងបន្តរស់នៅនិងថែរក្សាផ្ទះដ៏មានតម្លៃរបស់ពួកគេទាំងតែគ្រប់ផ្ទះនៅអូគីណាវ៉ាគឺមានរូបចម្លាក់ Zig Isa ជាចម្លាក់រូបតោនៅឆ្កែដែលគេមានជំនឿថានឹងអាចដេញបិសាចចង្រៃបាន Zig Isa នីមួយៗមានលក្ខណៈពិសេសផ្សេងគ្នានិងមានទឹកមុខគួរឲ្យខ្លាចរៀងរាល់ឆ្នាំនៅកោះនេះគឺមានមនុស្សម្នាមកទស្សនាសម្រាប់លំហែនិងរីករាយជាមួយសម្រស់របស់ប្រជុំកោះអូគីណាវ៉ាមធ្យោបាយដ៏ល្អបំផុតសម្រាប់ការទស្សនាកោះនេះគឺជិះរទេះក្របីទឹកគ្រប់ចំនួនក្របីទឹកបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងជីវភាពរស់នៅរបស់អ្នកកោះចាប់តាំងពីធ្វើស្រែចម្ការរហូតដល់ការដឹកជញ្ជូនអីវ៉ាន់និងដឹកអ្នកដំណើរផងដែរនៅលើរទេះបានផ្ដល់ដល់អ្នកទេសចរទាំងឡាយនៅបានពិសោធន៍ជីវិតរបៀបអ្នករស់នៅលើកោះអ្នកទេសចរអាចមើលឃើញដោយផ្ទាល់និងអាចមើលឃើញទិដ្ឋភាពដំបូលក្បឿងយ៉ាងជិតបំផុតគឺថាមិនប្រមាណម៉ែត្រពីគ្នាឡើយ
អ្នកមានអាយុវែងបំផុតរស់នៅកន្លែងនេះហើយផ្ទះនៅខាងឆ្វេងនោះជាកម្មសិទ្ធិរបស់ស្ត្រីម្នាក់មានអាយុ104ឆ្នាំហើយអ្នកជិតខាងរបស់គាត់នៅមកខាងផ្លូវមានអាយុ101ឆ្នាំនៅជុំវិញនេះមានមនុស្សអាយរស់នៅរហូតដល់ទៅអាយុ200ឆ្នាំមានរបងថ្មនៅអមសងខាងផ្លូវនៅទីនេះមានព្យុះទីហ្វុងជាញឹកញាប់អញ្ចឹងហើយបានជាគ្រប់ផ្ទះត្រូវមានរបងហុំព័ទ្ធជុំវិញស៊ីម៉ង់គឺមិនត្រូវបានគេប្រើសម្រាប់ភ្ជាប់របងថ្មទាំងនេះទេតែវាអាចទប់ខ្យល់លបឿន90ម៉ែត្រក្នុង1ម៉ោងដោយងាយតែរបងនេះគឺទាមទារឲ្យជួសជុលជាញឹកញាប់ផងដែរតាមពិតទៅថ្មទាំងនោះគឺជាផ្កាថ្មផ្កាថ្មត្រូវបានគេប្រមូលហើយបានកាត់វាជាថ្មជាជាងដោយដៃគឺដោយអ្នកកោះនេះផ្ទាល់តែម្ដងថ្មទាំងនេះវាត្រូវតែស្មើគ្នាអ្នកជំនាញនឹងរៀបចំដើម្បីឲ្យវារក្សាលំនឹងរបស់វាបានល្អតើគេយកផ្កាថ្មទាំងនេះមកពីណាដើម្បីធ្វើរបងផ្ទះនៅលើកោះនេះតាមពិតទៅផ្កាថ្មនេះមិនមែនយកមកពីសមុទ្រទេតែគេយកមកពីទីវាលនៅទីនេះគឺគេដាំដុះអ្វីៗគ្រប់យ៉ាងដាំបន្លែដាំជីជាដើមដូចបានឃើញស្រាប់ហើយខ្ញុំកំពុងតែដាំឆាឡុតវ៉ាដឺស្គីណាយពេញប៉ោះដាំតារោផងដែរអូលោកមើលចុះ